ស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំVIRAKBOហើយថ្ងៃនេះខ្ញុំមានវីដេអូមួយទាក់ទងទៅនឹងទូរស័ព្ទចុចប៊ូតុងមួយដែលវាមានលក្ខណៈពិសេសដោយវាអាចប្រើប្រាស់នៅបណ្ដាញសង្គមដូចជា Facebook YouTube ជាបណ្ដាញសង្គមដែលនៅប្រទេសកម្ពុជាយើងគឺគេចូលចិត្តប្រើមែនទេហើយអ្វីដែលសំខាន់នោះគឺទូរស័ព្ទដែលខ្ញុំបង្ហាញអ្នកទាំងអស់គ្នាគឺជាទូរស័ព្ទចុចប៊ូតុងមិនមែនជាទូរស័ព្ទ Touch ឬក៏ទូរស័ព្ទប្រព័ន្ធ Android និងប្រព័ន្ធ iOS នោះទេហើយទូរស័ព្ទមួយនេះគឺមិនមែនប្រើប្រាស់សម្រាប់តែ YouTube Facebook នោះទេគឺវាអាចប្រើប្រាស់នៅ app ដូចជា Google Map Google Assistant WhatsApp Twitter ហើយនឹងវាអាច download កម្មវិធីផ្សេងៗទៀតនៅក្នុង App Store របស់វាដែលជា App Store របស់ Kai Os ហើយទូរស័ព្ទហ្នឹងគឺជាទូរស័ព្ទដែលប្រើប្រព័ន្ធ Kai Os មិនមែនជា Android មិនមែនជា iOS នោះទេគឺ Kai Os ហើយទូរស័ព្ទមួយនេះអ្នកទាំងអស់គ្នាអាចទៅទិញបាននៅ Smart Store ដែលខ្ញុំបានទិញកាលពី8ខែមុនគឺតម្លៃខ្ទោតែ$29ទេហើយឥឡូវនេះដូចជាចេញពីពណ៌ទៀតអ្នកទាំងអស់គ្នាពីពណ៌ផ្សេងទៀតដូចខ្ញុំឃើញដូចជាពណ៌រៀងផេះហើយនឹងជាពណ៌ផេះពណ៌ក្រហមហ្នឹងហើយទូរស័ព្ទនេះមានអេក្រង់ 2.8 អ៊ីងដែលប្រើប្រព័ន្ធ 4G ដែលមានថ្មទំហំ 2000 មីលីអាំពែដែលវាមានកាមេរ៉ាខាងមុខនិងខាងក្រោយហើយកាមេរ៉ាខាងមុខគឺជាកាមេរ៉ា VGA ហើយនិងកាមេរ៉ាខាងក្រោយគឺមានទំហំ 2 megapixel ហើយទូរស័ព្ទហ្នឹងគឺប្រើដោយប្រព័ន្ធ Kai Os ជាប្រព័ន្ធដែលធ្វើឡើងបានកើតឡើងនៅឆ្នាំ 2017 ហើយប្រព័ន្ធហ្នឹងពិតជាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាជាប្រព័ន្ធអស្ចារ្យមែនតើខ្ញុំតែងតែសម័យថានឹងអាចមានទូរស័ព្ទដែលអាចបញ្ជាជាមួយនឹង iOS និង Android បានឥឡូវនេះគឺបានចេញហើយខ្ញុំបានប្រើវារយៈពេល8ខែមកហើយខ្ញុំធ្លាប់ប្រើមួយទៀតគឺ Nokia J តែខ្ញុំបានលក់ឲ្យមិត្តភក្តិខ្ញុំហើយ Nokia J អេក្រង់រៀងតូចហើយណាមួយវារៀងតូចជាង Smart Nano ដែលខ្ញុំកំពុងតែនិយាយប្រាប់អ្នកនរគ្នាមួយនេះហើយ Smart Nano ដែលប្រើ Kai Os នេះគឺវាមាន RAM 512និងមានអង្គផ្ទុកទិន្នន័យ 4G ហើយទូរស័ព្ទ Smart Nano នេះគឺខ្ញុំបានធ្វើវីដេអូវា3 ដងមកហើយខ្ញុំគិតថាទូរស័ព្ទនេះនៅតែល្អហើយពេលនេះគឺវាបានអាប់ដេតនៅកម្មវិធីថ្មីនិងហ្គេមថ្មីជាច្រើនធ្វើឲ្យខ្ញុំមានអារម្មណ៍ថាវាពិតជាដំណើរការនឹងនៅតែអេមដដែលហើយអ្វីដែលពិសេសនោះទៀតខ្ញុំគិតថាបើទូរស័ព្ទនេះអាចទូរស័ព្ទឲ្យដល់ប្រព័ន្ធ Kai Os ហ្នឹងអាចឲ្យអាប់ដេតទៅជាទូរស័ព្ទដែលប្រើ Touch ឬក៏ Touch ផងប៊ូតុងផងហើយតែអេមទៀតសម្រាប់ខ្ញុំចូលចិត្តទូរស័ព្ទដូចជា Nokia C301 និង Nokia E6 តែទូរស័ព្ទទាំងពីរហ្នឹងគឺជាប្រភេទទូរស័ព្ទប្រើ Touch ផងប្រើរបៀបថាចុចប៊ូតុងផងខ្ញុំមិនដឹងមិនតែខ្ញុំចូលចិត្តប្រើទូរស័ព្ទប្រភេទអញ្ចឹងខ្ញុំមានអារម្មណ៍ថាស្រឡាញ់ទូរស័ព្ទប្រភេទអញ្ចឹងមែនតើបើ Nokia អាចផលិតជាទូរស័ព្ទបែបហ្នឹងឡើងវិញហើយប្រើប្រព័ន្ធ Kai Os ពិតជាអេមែនតើសម្រាប់ខ្ញុំគិតថាអេមែនតើគឺថាយើងអាច scroll ជា Touch បានមើល YouTube ដូច Android អីអញ្ចឹងហើយមានហ្គេមមានអីស្តៀងទៅនឹង Android អញ្ចឹងហើយកម្មវិធីរបស់ Kai Os ហ្នឹងធ្វើឲ្យអ្នកនរគ្នាដែលមិននឹកស្មានដល់នោះអាចនឹងផ្ទុះអារម្មណ៍ទៅលើការប្រើប្រាស់ទៅលើទូរស័ព្ទប្រព័ន្ធ Kai Os ហ្នឹងតែម្ដងខ្ញុំគិតអញ្ចឹងទៅនឹងការប្រើប្រាស់ដូចជា Facebook YouTube ហើយនឹងប្រើកម្មវិធីផ្សេងៗទៀត Smart Nano ដែលប្រើនៅលើប្រព័ន្ធ Kai Os ហ្នឹងវាធ្វើការបានល្អមែនតើហើយនៅការលេង Facebook យើងអាចមើលវីដេអូឬក៏ចុច react wow react love ទៅកាន់ Facebook ហ្នឹងកាន់រូបភាពហ្នឹងបានដោយដូចជាទូរស័ព្ទ Android និង iOS អញ្ចឹងវាពិតជាអីមែនតើហើយគាត់ថាវាជាទូរស័ព្ទចុចប៊ូតុងប៉ុន្តែវាធ្វើការដូចជាទូរស័ព្ទ Touch ដែរហើយបើតាក់ទងនឹងការមើល YouTube វិញក៏វាធ្វើការបានល្អដែរយើងអាច search វាមាន app ដូចជាក្នុង Android និង iOS អញ្ចឹងអាច search ពីឈ្មោះ channel ឬក៏ YouTuber ណាម្នាក់ដើម្បី search មើលពីវីដេអូនៅក្នុងកម្មវិធីរបស់ Kai Os ហ្នឹងក៏បានពិតជាអីមែនតើហើយមួយវិញទៀតបើយើងប្រើ Google Assistant ក៏នៅតែអាចដំឡើងយើងបានល្អគួរសមដែរខ្ញុំបានធ្វើការតេស្តទៅលើ Google Assistant ដែលខ្ញុំបាននិយាយជាភាសាអង់គ្លេសទៅវានៅតែស្ដាប់ខ្ញុំបានដូចត្រូវអ្នកនរគ្នាទស្សនាវីដេអូមួយនេះតិចសិនទៅបន្ទាប់ពីអ្នកនរគ្នាទស្សនាភ្នំពេញ Cambodia To Wikipedia, the term love and proletariat refers primarily in Marxist Cambodia. Here's some information about Cambodia. Cambodia is a Southeast Asian nation whose landscape spans low-lying plains, the Mekong Delta, mountains, and Gulf of Thailand coastline. How many people in Cambodia? In 2018, the population of Cambodia was 16,249,798.
មុននេះតិចសិនទៅបន្ទាប់ពីអ្នកនរគ្នាទស្សនាហើយអ្នកនរគ្នាអាចឃើញថាGoogle Assistant គឺធ្វើការបានល្អមែនទែននៅលើ Smart Nano ដែលជាទូរស័ព្ទចុចប៊ូតុងបន្តមកទៀតអ្នកនរគ្នាទៅកលេចទៅមើល Store របស់ Kai Os Store របស់ Kai Os នៅ Store របស់ Kai Os គឺធ្វើការក៏បានល្អដែរយើងគ្រាន់ថារៀងយឺតបន្តិចដោយសារវាជាទូរស័ព្ទចុចប៊ូតុងហើយ Store របស់ Kai Os គឺមានកម្មវិធីនិង game ជាច្រើនមែនទែនសម្រាប់យើង download Store របស់ Kai Os ពិតជាអីមែនទែនគឺ update game កម្មវិធីមកថ្មីជាច្រើនអ្នកគ្នាអាចមកនៅក្នុងវីដេអូហ្នឹងខ្ញុំបានបង្ហាញអ្នកគ្នាព្រោះតាមសង្កេតមើលរបស់ខ្ញុំបានមួយអាទិត្យខ្ញុំបើក Store ម្ដងឬក៏ពីរថ្ងៃខ្ញុំបើកម្ដងទៅខ្ញុំឃើញវា update មកថ្មីច្រើនជាពិសេសគឺ game ហ្នឹងតែម្ដងហើយក៏ដូចជាកម្មវិធី health ឬក៏ភាពកម្មវិធីសុខភាពមាន book មានកម្មវិធីកីឡាមានអីអញ្ចឹងទៅគឺ app ដែល Kai Os បានបង្កើតឡើងនៅក្នុង App Store ហ្នឹងឲ្យយើង download តែវាមិនមែនលក្ខណៈដូចក្នុង Android ឬក៏ iOS ទេប៉ុន្តែក៏យើងអាចទទួលយកបាន app ទាំងនោះគិតថាវាល្អគ្រាន់បានណាវាមិនអនពេកទេសរុបសេចក្តីមកអ្នកនរគ្នាគិតយ៉ាងម៉េចដែរទៅលើទូរស័ព្ទប្រព័ន្ធ Kai Os មួយនេះហើយខ្ញុំគិតថាវាជាទូរស័ព្ទដែលធ្វើការបានល្អដោយវាអាចប្រើប្រាស់ YouTube Google Assistant WhatsApp និងលេង game មួយចំនួនបានអីមែនទែនហើយយើងអាចមើល YouTube បានហើយវាមានតម្លៃថោកទៀតអ្នកនរគ្នាវាមានតម្លៃត្រឹមតែ$29ទេប៉ុន្តែកាយខ្ញុំទិញ29តែឥឡូវខ្ញុំអត់ដឹងថា Smart គាត់លក់ប្រហែលទេតែទូរស័ព្ទហ្នឹងពិតជាកំមុនផ្សេងអាចផលិតជាទូរស័ព្ទដែលអាចថាច់បានឬក៏ថាច់ផងប៊ូតុងផងរឹតតែអែមទៀតសម្រាប់ខ្ញុំបើថ្ងៃអនាគតខ្ញុំគិតថាបើមានអ្នកធ្វើអញ្ចឹងមែនណាទូរស័ព្ទហ្នឹងខ្ញុំនឹងទិញមុនគេមកអស់ហ្មងហ្នឹងហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតអូខេបាយបាយ peace